កបោខ្លាំងខ្លាំងកុំនិយមអរាធ្លាក់ចូលនៅរុំលោកាវិស្នាច្របោច្របោដល់ដៃក្រុងស្មានបានថ្លៃថ្លាបាយចាញ់ក៏មនុស្សឬជាគូឲ្យខ្លាចផ្សាកាប្រែសំណល់គ្រប់គ្នារើអើមិនអើយដំឡៃនិមលជួបស្នាយក៏គេមិនយល់យើងមនុស្សសំណល់អន់ជាងទឹកប្រាក់រៃអើយរៃរៃបដូត្រនំស្មានបានសុខខំអីលើទុកធំដល់ជួបច្រោពេញដាំយូរអ្នកកុំថយរេកុំមានថ្ងៃមួយថ្ងៃល្អសម្រាប់រីទេយំចង់ថ្ងៃនេះមាសមេថ្ងៃក្រោយកុំតែមានពោពីស្នានាងនីសាគឺខ្ញុំយកកៅអៅមកឲ្យនាងសក់លេងទុកឲ្យស្រួលមួយរយៈតិចណាចាកៅអៅស្អីខ្ញុំមិនបានកំងទេណាអូចាដឹងថាមិនបានកំងប៉ុន្តែខ្ញុំនេះយល់ចិត្ត
អើឃើញនាងនីសាស្ងាត់ប្រហែលជារវល់ល្អអឹងជាមួយនឹងលោកថាណនហើយតើមិនមានពេលតើមើលកៅអៅនៅឯហាងតើខ្ញុំនេះយកមកឲ្យមើលដោះកន្លែងតែម្ដងអូយកៅអៅថ្មីថ្មីស្អាតស្អាតហើយថ្លៃថ្លៃទៀតទុកសម្រាប់ពាក់ទៅឌីណឺជាមួយនឹងលោកថាណនណាណែហេតុអីក៏បដឲ្យឲ្យពួកទាំងអស់នេះចូលមកកន្លែងធ្វើការយើងកាត់សំតោះចៃពួកនាងនៅហ៊ានមកជួបពួកយើងទៀតហើយកៅអៅទាំងអស់នេះបើមិនជញ្ជូនយកទៅវិញទេយើងនឹងយកធ្វើជាកតបឲ្យអស់អូយហេតុអីទៅនាងនីសាអឺតើខ្ញុំធ្វើខុសអីខ្ញុំបានបោកអាក្រាតនាងស្រីនឹងឲ្យផាយណាបោកអាក្រាតស្អីបងងប់ណារឹតតែការពារវាលើដើមអូយហេតុអីក៏ទៅជាបែបនឹងទៅកើតនៅមកសួរយើងទៀតទាំងអស់នឹងមកពីពួកឯងណាមានផោតាំងអីច្បាស់លាស់ឲ្យទៅបោករបាំងមុខនាងនឹងតែខ្លាចទៅជាយើងវិញជាអ្នកមកបង្កាច់វាប៉ុន្តែរឿងទាំងអស់ហ្នឹងសុចិការពិតទាំងអស់ខ្ញុំមិនបាននិយាយកុហកសុបបីតែបន្តិចខ្ញុំហ៊ានស្បត់នេះលោកថាណនស្រឡាញ់នាងនឹងដល់ថ្នាក់ហ្នឹងផងទាំងនាងនឹងប្រាប់ពីប្រវត្តិវាយ៉ាងណាហើយនៅតែយកនាងនឹងទៀតមិនយកអ្នកនាងនីសាថាទាំងអស់នឹងគឺត្រូវយកទៅប្រជុំជាមួយនឹងលោកថាណននៅថ្ងៃស្អែកនេះឯងមិនយកទៅមែនទេចុះមកយើងដេញនឹងឯងទៀតមែនទេអីចាំទីណាអូយអូយនេះសក់លេងកាន់ហោះយកឲ្យស្រួលបួកាអៅយើងតិចអស់ហើយសក់លេងលោកឯងលោកស្រីគាត់តែបារម្ភពីខ្ញុំនេះអុយណៃទឹកកៅយកអស់ហើយនឹងសុកលេអូយអូយហត់លោកស្រីថាថ្ងៃនឹងមកយករង្វាន់នេះទៅហ៎មិនក៏អ្នកនាងនីសាដេញចេញពីក្រុមហ៊ុនអញ្ចឹងធ្វើម៉េចយើងទៅដឹងទៅហត់អីអ្នកណាក៏ជឿពាក្យកុហកនាងស្រីនឹងអ្នកណាគេជឿយើងខំនិយាយការពិតទៅហើយនេះមកពីនាងស្រីណិលវាស្អាតហើយគួរឲ្យស្រឡាញ់ទៀតផងមិនដូចលោកស្រីទេទាំងយាទាំងចាស់ទាំងមុខជ្រៀងជ្រួញគំនិតអាក្រក់ហើយចិត្តអាក្រក់ទៀតនិយាយស្អីក៏គ្មានអ្នកណាជឿទេនាងសុកលេងនាងនៅខាងណាណាអើយគឺមកពីខ្ញុំឈឺចិត្តពេកណាស់លោកស្រីហើយនឹងឈររអ៊ូចង់ឲ្យគេដេញទៀតឬក៏យ៉ាងម៉េចឆាប់ទៅហៅឡានមកទៅទៅហៅឡានណាអូលោកស្រីកាន់ទៅអូឡានណៃនឹងຕົកឡើងណៃអូយឈៀណាពេលនេះយើងជប់លៀងឆ្លងជាមួយក្រុមការងារសិនហើយចាំពេលចប់ចាំជប់លៀងឆ្លងពីរនាក់ណាជប់លៀងឆ្លងឲ្យទៅបងអេគឺចង់បញ្ចប់នៃការថតរឿងដោយ happy ending នឹងណាប៉ុន្មានហើយបងមានរឿងអីត្រូវខ្វល់ខ្វាយគិតច្រើនទៀតនោះរឿងបាត់មាត់ប្អូនស្រីក៏បានសម្រេចហើយរឿងរបស់អ្នកនាងនីសាវិញណាក៏ចេញទៅបាត់
ចំណែកលោកថាណនវិញទាំងស្រឡាញ់ទាំងលំរឿងគ្រប់យ៉ាងគឺវាបានបញ្ចប់បងលេងបងលេងតើនិយាយបានធ្វើអីខ្ញុំបានទៅជួបប្អូនស្រីមិនបានទៅបិទមាត់ប្អូនអីទេហើយរឿងលោកថាណនវិញគេគាត់តែជឿទុកចិត្តខ្ញុំគាត់ថាខ្ញុំមិនបានកុហកគេមិនជឿអ្នកដតីក្រៅពីប្អូនណាគឺវាល្អហើយតើទៅយ៉ាងណាខ្ញុំគិតថានៅតែខុសលោកថាណនគេខំជឿទុកចិត្តខ្ញុំឬខ្ញុំគួរតែនេះឈប់ភ្លាមណាសូមបីតកិតប៉ុន្តែអូស្រីនិលបងហាត់នៅខ្លាំងណាស់ណាក្នុងការនិយាយរឿងនេះយ៉ាងម៉េចអូនចង់ធ្វើជាស្រីនិលដែលធំនៅបរទេសហើយជាតារាដែលមានគ្រប់សក់បែបយ៉ាងទាំងមានលុយទាំងមានប្រាក់ស្នេហាហើយមានអ្វីៗសពតែទាំងអស់ឬមួយក៏ប្អូននេះចង់ធ្វើជាស្រីនិលកូនលោកពូមណ្ឌលដែលត្រូវគេបោកប្រាស់យកមកលក់នៅក្នុងពេញនេះហ៎បងលីងស្រីនិលបងនិយាយប៉ុណ្្នឹងហើយនេះប្អូននេះនឹងស្ដាប់មិនបានហើយមកអង្គុយកោតទុកធ្វើស្អីហ្នឹងហាមុននេះប្អូនមិនអាចជ្រើសរើសជីវិតល្អសម្រាប់ខ្លួនឯងបានតែពេលនេះណាប្អូនអាចជ្រើសរើសជីវិតដែលល្អសម្រាប់ខ្លួនឯងបានហើយណែកុំយកអារម្មណ៍ដែលខ្លួនឯងគិតថាខុសមកបំផ្លាញជីវិតឲ្យខ្ទេចខ្ទីម្ដងទៀតសាជាថ្មីណាបងវិញទេដែលធ្វើសោកស្ដាយនោះគឺមិនតាមបានចម្រាស់បញ្ជីជាមួយនឹងលោកស្រីសុវ៉ាឌីស្អីគេហ្នឹងគឺចង់ទីកំភ្លាមម្ដងទៀតសាជាថ្មីណាបានហើយបងវិញរឿងទាំងអង្គវាកន្លងផុតអស់ហើយយើងមិនចាំអាចទៅរញ៉េរញ៉ៃគេស្អីទៀតទេបងពុកបានប្រាប់ថាបើសិនជាគេចង់ធ្វើអាក្រក់ដាក់យើងយើងមិនចាំបាច់ធ្វើអាក្រក់ដាក់គេទេបើសិនជាយើងធ្វើអាក្រក់ដាក់គេវិញជាមនុស្សប្រភេទដូចពួកគេដែរហ្នឹងឯងអូយសាធុនេះគឺជាមនុស្សល្អមកក្រុមគ្រួសារតែម្ដងហើយណ៎ណែថ្ងៃសិលហើយណាបញ្ញាប់មើលប្រូលមើលអីទៅព្រោះថាថ្ងៃនេះត្រូវថត18សិនផងចាបងមានអ្នកកសានមកចង់សម្ភាសបងសេរីណាស់មិនបានណាត់ផងហ្នឹងហើយមកធ្វើអីទៅតែប្រាប់គេទៅអស់ចាំបន្តិចទៅតែគេប្រាប់ថាសម្ភាសតែមួយផ្លេតែប៉ុណ្ណឹងអត់អីទេបងលីងខ្ញុំអាចទៅបានណាបងលីងចាំនឹងចោះតោះចឹងមានឃើញមនុស្សអីសោះអញ្ចឹងអីអើយរៃរៃប្រដូត្រនំស្មានបានសុខខំអីលើទុកធំដល់ជប់ច្រើនអឡូចលីងមានកាយមែនទេថាម៉េចគឺមានមនុស្សហ្នឹងគេមកថាបថាមានអ្នកកសែសុំមកសុភាអូលោកថនលោកថននេះមានរឿងអីកាល
បានន័យថាស្រីវិលគេចាប់ខ្លួនទេខ្ញុំនេះក៏មិនដឹងដែរគឺមានមនុស្សគេមកប្រាប់ថាមានអ្នកកសែគេសុំសុភាហើយគេឃើញអូស្រីនៅនេះត្រូវចាប់ដាក់ឡាមកទៅហើយព្រោះចោប៉ូលីសគេថាយ៉ាងម៉េចគឺគេកំពុងតែតាមដានក្នុងកាមេរ៉ាសុវត្ថិភាពហើយឡានណាក៏គ្មានផ្លាកលេខដែរហើយនេះស្រីណាមានរឿងជាមួយនឹងអ្នកណាឬក៏គឺមិនមានយ៉ាងប៉ັດប្រកាសណាលោកថានន់អ្នកណាមករើរឿងអូស្រីណលណាអូស្រីណលគឺមិនតបតជាមួយគេវិញទេលោកថានន់ក៏ដឹងដូចគ្នាដែរណានេះនៅនេះលីងច្បាស់ហើយថាមិនមានរឿងអីដែលយល់ច្រឡំបាត់មែនហើយបងសម័យនេះទៅហើយណាអ្នកណាតែហ៊ានចាប់មនុស្សទាំងកណ្ដាលថ្ងៃត្រង់ហ៎ចង់បើសិនជាខ្ញុំកាត់ខោនោះតើអូស្រីណលទៅណាទៅលោកថាណនលោកថាណនត្រូវតែជួយរកអូស្រីណលឲ្យឃើញណាណាបងថាណនវិញមិនពាក់ព័ន្ធជាមួយបងយសាមែនទេអឡូអឡូអូស្រីណលអូយស្លាប់ហើយចុះឥឡូវនេះអង្គកំពុងនៅណាហ៎ព្រោះចុះអ្នកណាគេធ្វើបាបអូនសេរីដល់ថ្នាក់នេះចាប់អូនសេរីនៅដាក់ឡើងលើឡានបិទភ្នែកបិទមាត់ហើយយកអូនសេរីនៅទៅទម្លាក់នៅតាមចិញ្ចើមផ្លូវបែបនេះនេះភ័យខ្លាំងទេសេរីនៅអត់អីទេព្រោះគេមិនបានធ្វើបាបអីផងទៅចុះគេមានប្រាប់បងអត់ថាគេចាប់បងយកទៅធ្វើអីគេមិននិយាយអីទេគ្រាន់តែពេលមុនតែច្រានតរាក់ខ្ញុំទៅលើឡានគេបាននិយាយថាបើសិនជាមិនចង់ឲ្យមានបញ្ហាធំលើសនឹងទៀនគេឲ្យខ្ញុំដកខ្លួនចេញប្រាប់ខ្ញុំថានេះមិនបានពាក់ព័ន្ធជាមួយនឹងរឿងនេះទេបងណាន់លីងដល់ថ្នាក់មករកអូនដល់កន្លែងធ្វើការតែម្ដងណាបងអង្គុយលេងសិនណាចង់ញ៉ាំកាហ្វេអត់លីងធ្វើបែបនេះដើម្បីអីទៅខ្ញុំធ្វើអីលីងបងគិតថាជាស្នាដៃរបស់ខ្ញុំហ៎អ្នកណាគេទៅមកបង្កាច់ប្រាប់បងមែនទេស្រីណាគេមិនដែលមានបញ្ហាជាមួយនឹងអ្នកណាទេខ្ញុំមិនបានធ្វើអីទេណាលីងបងច្បាស់ក្នុងចិត្តអីបងច្បាស់ហើយថាស្គាល់វាច្បាស់ខ្ញុំប្រាប់បងទៅចុះណាថាអ្នកណាគេធ្វើអីគឺនឹងទទួលផលទៅតាមនឹងនេះដូចជាជ្រុលពេះណាបងនីសាធ្វើបែបនេះបងមកខាច់នឹងចាប់បងទេបងប្រាប់ឲ្យតាថាបងមិនបានធ្វើអីទេហើយកេងរឿងនេះបងណាន់ជាអ្នកប្រាប់បងដូចគ្នាណាថាបើគ្មានផុសតាំងអីច្បាស់លាស់ទេមិនអាចមកបង្កាច់អ្នកណាបាននោះទេបានហើយនេះចាបើនេះហ៊ានធ្វើដល់ថ្នាក់នេះហើយខ្ញុំសូមមិនពាក់ព័ន្ធជាមួយនឹងនេះទេមិនបានទេណាហេតុអីក៏ធ្វើអញ្ចឹងកើតស្អែកនេះយើងត្រូវចូលប្រជុំហើយខ្ញុំសូមបញ្ចប់ project បញ្ចប់មិនបានទេណា
ថាប្រជិចនេះតើនឹងចាប់ដើមបើសិនជាលោកហ៊ានបញ្ឈប់លោកត្រូវតែបំផ្លៃខូចខាតទៅតាមពិន័យកងត្រាអត់បញ្ហាខ្ញុំនឹងឲ្យលេខារបស់ខ្ញុំតាក់ទងទៅនេះព្រឹកនេះបងណាស់នេះបងសុខចិត្តចោលប្រជិចតែមានតម្លៃរាប់លានអញ្ចឹងហ៎មែនទេបងនេះបងធ្វើអញ្ចឹងពិតមែនទេបងលុយវាមិនមែនជាអ្វីអ្វីគ្រប់យ៉ាងសុំនេះទៅតាក់ទងជាមួយស្ថាបគមផ្សេងបងថាណោះពុតជលួយអស់ទោះតែម្ដងគ្រាន់តែនិយាយចប់ភ្លាមក៏ថាចេញទៅតាមដងហើយខតលិខានេះឲ្យបញ្ចប់គ្រប់យ៉ាងនៃការងារ project នេះតាមដងបាទអញ្ចឹងល្អហើយបាទនៅធ្វើការជាមួយគ្នានោះអ្នកនាងលីសាណានឹងទៅរំខានមិនចេះចប់អេតែខ្ញុំនេះគឺវាលួចស្ដាយលុយណាម្ដោះព្រោះថាលុយច្រើនស្អីពិតមែនហើយណាម្ដោះអឺបើអញ្ចឹងណាចាំម៉ែដោះនេះទៅប្រាប់លោកថាណុនណាឲ្យសន្សំសន្ធិមិនបាច់ចេញថ្លៃបែរនេះឲ្យពួកឯងទាំងពីរអូយតែខ្ញុំគិតម្ដងទៀតណាម៉ែដោះខ្ញុំគិតថាលោកថាណុននេះធ្វើបែបនេះគឺត្រឹមត្រូវបំផុតមែននេះមិនមែនហើយណាម៉ែដោះគ្មានអ្នកណាត្រឹមត្រូវជាងលោកថាណុនទៀតទេចាខ្ញុំមិនស្មានថាបងនិសានេះគឺគួរដល់ថាតែសោះគាត់មិនខាត់វាចឹងទេមនុស្សយើងណាពេលណាដែលអារម្មណ៍នេះវាធំជាងសតិហើយនេះគឺរមែងណាជ្រើសរើសធ្វើអ្វីឆ្លោះឆ្លុយបែបនេះឯងត្រឹមត្រូវកូនមិនបានទៅធ្វើស្អីវាឯណាកូនគ្រាន់តែឲ្យគេអស់វាចូលឡានរួចក៏ដោះលែងវាវិញកូនមិនបានឲ្យគេវាយដំរៀងកាយវាឯណាលោកប៉ាសានបែបនេះជីវិតខ្ញុំមកអងជិងលវលវកូកាកូឡា energy ភេសជ្ជៈបង្កើនថាមពលសម័យថ្មីឆ្ងាញ់អស្ចារ្យពីកូកាកូឡាទឹកក្រអប comfort ពេលអាចសម្លៀកបំពាក់ក្រអបស្រស់ស្រាយជាប់បានយូរជាមួយបច្ចេកវិទ្យាល្អបំផុត double boost comfort កំចាត់ក្លិនផ្អួរធ្វើឲ្យសម្លៀកបំពាក់ក្រអបស្រស់ស្រាយជាប់បានយូរទោះនៅរដូវភ្លៀងចង់មក iPhone អីទេនេះមែនតើចុះលុយចុះម៉ូតូយ៉ាងម៉េចដែររៃរៃបដូត្រនំស្មានបានសុខខំឥឡូវទុកធំដល់ជប់ជ្រងវិញតើកំពីវៃខ្ញុំបានអាខ្ញុំសុំតូនដោយសារតែខ្ញុំទើបធ្វើឲ្យអ្នកនាងជិះខ្លួនបែបនេះតើបញ្ឈប់ការងារបែបហ្នឹងមិនអត់ទៅដឹងអីនេះគ្រាន់តែខាតបងលុយកាក់តែប៉ុណ្ណោះលុយកាក់អាចរកពីអ្នកក៏បានដែរតែសម្រាប់អ្នកនាងវិញខ្ញុំមិនអាចរកបានទេហើយនេះចាំខ្ញុំនាំទៅញ៉ាំអាចខ្ញុំខាងដើម្បីបំភ័យយើងមិនល្អក្នុងថ្ងៃនេះសូមសុំទៅផ្លាស់មានតែស្មោះចាចាខ្ញុំមិនដឹងទេព្រោះថាតារាស្អីទាំងចាប់ខ្លួនស្អីគឺខ្ញុំមិនដឹងទេណាហេតុអីក៏យកខ្ញុំទៅពាក់ព័ន្ធជាមួយទៅវិញប៉ុន្តែតារាថ្មីម្នាក់នោះគឺជាសង្សាររបស់លោកថាណុនខ្ញុំមិនចាប់អារម្មណ៍ជាមួយមនុស្សបែបហ្នឹងទេណាព្រោះថា
ពេលខ្លះគេក៏សារព័ត៌មានដើម្បីចង់ល្បីឲ្យអ្នកកសែតនេះចោះគេតែប៉ុណ្ណាហើយកុំយកខ្ញុំទៅពាក់ព័ន្ធជាមួយអសោះព្រោះថាខ្ញុំមិនចង់ឲ្យអ្នកណាបន្តោខ្ញុំល្បីនោះទេចុះអ្នកនាងគិតថារឿងនេះគេសាងឡើងហ៎នេះខ្ញុំមិនបាននិយាយទេណាគឺអ្នកកសែតជាអ្នកសួរខ្ញុំខ្លួនឯងប៉ុន្តែខ្ញុំគឺជាចម្លែកថាត្រង់ថាហេតុអីក៏អ្នកកសែតបំប្រាប់ខ្ញុំថាស្អីគេចេះដូចជាមានមនុស្សចាប់ចូលឡានយកទៅបន្លែងតែបែរជាមិនបានធ្វើស្អីហើយក៏មិនបានប្លន់ទៀតអូខ្ញុំពិតជាមិនយល់ពិតមែនទេប៉ុន្តែទៅអញ្ចឹងហើយទៅគេនិយាយថាជឿប្រកែប្រកាន់អីហ្នឹងណាលាវគឺវាជារឿងអត់ប្រយោជន៍ព្រោះថាខ្ញុំកង្វល់ណាស់គ្មានពេលឯណាទៅគិតរឿងឈ្មោះឈ្មោះបែបនេះនោះទេអឬក៏គេអះអាងវាជារឿងប៉ិតតែក៏ថាបានគេមិនចង់ឲ្យអ្នកកសែតដឹងក៏ថាបានដែរណាប៉ុន្តែខ្ញុំមិនខ្វល់ទេព្រោះថាវាគឺជារឿងរបស់អ្នកដតីហើយជារឿងរបស់អ្នកណាក៏ខ្ញុំមិនខ្វល់ដែរចុះបើអ្នកកសែតចង់ដឹងហេតុអីក៏មិនទៅសើបប្រវត្តិគេតែម្ដងខ្លះដែរចាបងលីងលីងអត់ទាំងពណ៌មានហើយមែនទេថាផលគ្រោះអ្នកកសាខ្ញុំនឹងបដិសេធជំរាបសួរបងគ្នាអញ្ចឹងនឹងខ្ញុំសូមធ្វើការអធិប្បាយឥឡូវនេះណាចាជាដំបូងនេះខ្ញុំសូមអរគុណដល់បងបងទាំងអស់គ្នាដែលបានចូលរួមនឹងមកដល់យកបទពិសោធន៍ទាំងនេះអញ្ចឹងខ្ញុំសូមធ្វើការអធិប្បាយឡើយចាសម្រាប់សារព័ត៌មានថ្ងៃនេះដែលបានចុះផ្សាយគឺព័ត៌មានទាំងអស់នេះមិនបានមានខ្ញុំជាអ្នកផ្ដល់ប៉ុន្តែខ្ញុំគឺរឿងរ៉ាវគឺមានការដឹងផ្ដល់ដាក់ប៉ូលីសហើយរឿងរ៉ាវទាំងអស់នេះបានកើតឡើងនៅពេលដែលកន្លែងធ្វើការទៅក្រុមការងារយើងបានតាក់ទងទៅក្រុមអ្នកកសែតទៅមានអ្នកមួយចំនួនគិតថានាងខ្ញុំគឺជាអ្នកសាងកសែតនេះឡើងអ៊ីចឹងខ្ញុំចង់ប្រាប់ថារឿងទាំងនេះគឺមិនមែនជាការពុតនោះទេអ្នកនាងសម្រាប់ថានៅពេលនេះចាប់មុខជនពេលបានហើយនៅมันបាននិយាយមិនអីល្អគឺបាត់ដឹងតើគេជាអ្នកណាគឺចុះទៅធ្វើដើម្បីអ្វីទៅអ្នកនាងចុះអ្នកនាងមានរឿងរបួសអីទេចាគឺខ្ញុំមានរបួសអីគឺគេធ្វើនេះក្រំតែចង់កុំកំហែងនឹងខ្ញុំខ្លាំងអត់ណានេះនឹងខ្ញុំក៏មិនចង់ផ្ដោតអសិភាពច្រើនដែរតែដោយសារឃើញអ្នកដែលធ្វើកំហុសនោះដូចអត់មានដឹងកំហុសសោះទើបនឹងខ្ញុំចង់និយាយរឿងខ្លះទៅឲ្យបានគេដឹងរួចចាំអ្នកនាងមិនខ្លាចគេធ្វើដាក់ម្ដងទៀតទេចាស់គឺអត់អ្នកនាងចុះគេនិយាយថាអ្នកនាងព្យាយាមលាក់បាំងប្រវត្តិអ្នកនាងអាចបោះចោលបានទេវាគ្រាន់តែជាពាក្យរវល់វាពួកគេអញ្ចឹងហើយយើងមកទៅខ្វល់ទេហើយណាមួយយើងក៏ថាមកទៅខ្វល់ចង់គឺល្អជាងយើងអាចទៅហាមខត់តែមិនអត់និយាយបានបើមិនជាយើងកាន់តែហាមគឺកាន់តែធ្វើអញ្ចឹងការហាមរបស់យើងគ្មានគុំដំចំណត់នោះទេអញ្ចឹងហើយខ្ញុំចង់ទុកពេលវាទាំងអស់នេះគឺធ្វើការរបស់យើងខ្ញុំវិញល្អជាងរួចចាស់លោកកណ្ដឹងវិញមានការយកឃើញមិនដែរសម្រាប់រឿងនេះសម្រាប់ខ្ញុំគឺខ្ញុំជឿគេស្រាប់
ខ្ញុំជឿគ្រប់យ៉ាងនៅអ្វីដែលសារីនលបាននិយាយហើយចាប់ពីពេលនេះតទៅខ្ញុំនឹងមើលខែគេនៅក្បែរគេរហូតមិនឲ្យអ្នកណាមកធ្វើបែបនេះដាក់គេម្ដងទៀតកូនស្អីនឹងហានីសាហើយមានរឿងអីនឹងលោកប៉ានេះអីហេតុមកសួរថាមានរឿងអីកើតឡើងទៀតហ៎ចុះឯងទៅបង្ករឿងស្អីមកហ្នឹងហ៎រឿងអីទៅលោកប៉ាបើថារឿងប្រជិចដែលយើងតាក់តងជាមួយនឹងបងថាណននោះបងថាណនជាអ្នកបដិសេធដោយខ្លួនឯងទេហើយគាត់ក៏បានបងថ្លៃខូចខាតមកឲ្យយើងហើយដែរយើងក៏ទៅរកស្ថានភាពថ្មីទៅមានមិនចេះខ្វះនោះជារឿងមួយរឿងដែលប៉ាឆ្ងល់នោះតើហេតុអីបានគូនសៀវឲ្យកូនចៅស្ចាំមានរាសីម្នាក់នោះឡើងឡានអីគេនោះលោកប៉ាហេតុអីក៏លោកប៉ាដឹងរឿងនេះហើយអ្នកណាងហ៊ានទៅប្រដឹងលោកប៉ានីសាកូនមានដឹងទេថាកូនធ្វើនេះវាខុសហើយណែគេអាចប្រដឹងយើងបានណាកូនមិនបានទៅធ្វើស្អីវាឯណាកូនគ្រាន់តែឲ្យគេអស់វាចូលឡានរួចក៏ដោះលែងវាវិញកូនមិនបានឲ្យគេវាយដំរៀងកាយវាឯណាលោកប៉ាបើឯងនៅតែមិនដឹងខ្លួនឯងថាធ្វើអញ្ចឹងនោះវាខុសទៀតនោះមិនចាំបាច់ដល់ប៉ូលីសទេប៉ាចាត់ការខ្លួនឯងរៀបចំឲ្យបានទៅទៅនៅផ្ទះវិញជាមួយប៉ាទេកូនមិនមែនកូនក្មេងទេណាលោកប៉ាឲ្យចូលឡានមកចាប់ពីពេលនេះទៅពេលដែលកូនឯងចូលទៅឡានមកណាត្រូវឲ្យសពឡានដែលប៉ារួមមកណាឲ្យទៅជូនទៅលោកប៉ានេះសាកូនប៉ាតាមចិត្តកូនច្រើនណាស់មកហើយលើនេះបើកូនមិនតាមប៉ាទេណាកុំសង្ឃឹមថាប៉ាឲ្យលុយកូនចាយសុំអីតែម៉ាស៊ីនហើយតែកូនប៉ាចាំពេលដែលកូនឈប់ខ្វល់ខ្វាយនឹងរឿងថ្នន់ហើយកូនមានសតិគិតគូរឡើងវិញឲ្យបានស្រួលបួលប៉ាឈប់ទាំងតែងកូនទៀតហើយប៉ាអាចនឹងឲ្យកូនរស់នៅតាមជីវិតដូចពីដើមមួយប៉ារបស់បងនីសាគាត់ពិតជាល្អមែនទែនគាត់ព្រមធ្វើ project ថ្មីនេះបន្តជាមួយពួកយើងពីដំបូងបងក៏មិនចង់ទទួលដែរតែគេនិយាយថាបញ្ហានេះគឺជាបញ្ហាផ្ទាល់ខ្លួនដូច្នេះគេមិនចង់ឲ្យពាក់ព័ន្ធជាមួយនឹងរឿងការងារប្រហែលជាមិនចង់មានបញ្ហាជាមួយបងនីសាទៀតដឹងខ្ញុំគិតថាចប់រឿងបងនីសាសម្រាប់ថាខ្ញុំនៅមានបងថៃជាតារាហើយមែនទេខ្ញុំចង់ដឹងថានេះពេលដែលតារាទូកុនពេលដែលគាត់គេងតើគាត់ដោះរូបភ្នែកគេឬក៏អត់នេះអូចេះមកសួរបងអញ្ចឹងតើកើតមកសួរបងដូចកូនក្មេងចឹងហើយបងដឹងណាអេកូនក្មេងមិនខាត់បងនេះជាប្រធានរងក្រុមហ៊ុននេះណាលោកប្រធានរងបើអញ្ចឹងលោកប្រធានរងទៅធ្វើការវិញទៅបើសិនជាធ្វើការមិនហើយទេខ្ញុំនឹងកាត់ប្រាក់ខែលោកប្រធានរងឲ្យហើយអូហូយមានបងប្រុសជាអ្នកមាននេះមិនជួយអីសោះហ្មងនេះបងប្រជុំតែពេលថ្ងៃនេះទេពេលដែលបងប្រជុំចប់យើងដើរលេងជាមួយគ្នាក៏បានដែរណែណែនៅកន្លែងណាគឺយើងទៅទាំងថ្ងៃនេះ
្ញុំមកដូចរីរួមជ្រៀងវើលវើយផ្ដល់ធម្មពលគ្រប់គ្រាន់ដល់កូនរបស់អ្នកជាមួយ Milo ផ្សំពីប្រូតេអ៊ីនទឹកដោះគោស្រស់វីតាមីននិងសារធាតុរ៉ែ Milo ផ្ដល់ធម្មពលខ្លាំងក្លាដើម្បីក្លាយជាជើងអាចដ៏ពិតប្រាកដ Milo ប្រភពនៃបងអាចទៅគាត់ពាក្យសន្យាទេមែនអត
ចា៎ខ្ញុំនឹងមានដំណឹងល្អនៅពេលណាដែរចឹងអូពេលនេះខ្ញុំអត់ទាន់អាចប្រាប់បានទេពួកអីរងចាំខាងស្រីសិនអឺចឹងតើស្នេហារបស់លោកមានឧបសគ្គដែរទេលោកអឺសម្រាប់យើងជុំពេលនេះដូចជាអត់មានបញ្ហាបងល្ងល់អត់ណាបើសិនជាល្ងល់អូនអាចចាំបានណាអត់ទេមកអង្គុយចុះសិនទេយូយូអូនឆ្លៀតមកជួបបងម្ដងបងមានតល្ងល់អីការងារអូនអាទឹកក្រោយនេះគឺចប់អស់ហើយអញ្ចឹងពេលដែលអូនឃ្លៀតការងារចប់អស់គឺអូនចង់ចំណាយពេលបងមកប៉ិតមកទឹកពេញហ្មងនេះប៉ិតណាស់ណាបាទអញ្ចឹងចាំបងប្រញាប់ទៅសុំច្បាប់កន្លែងការងារហើយយើងទៅដាក់លើជាមួយនឹងគ្នាណាអូនេះបងក៏ភ្លេចគិតដែរបងត្រូវមានណាត់ជួបជាមួយអ្នកតេជជនតែយើងមិនអាចពជាពេលដើរលេងជាមួយគ្នាទេឥឡូវចេះចោះអូនទៅជាមួយនឹងបងបងប្រជុំតែពេលថ្ងៃនេះទេពេលដែលបងប្រជុំចប់យើងដើរលេងជាមួយគ្នាក៏បានដែរមែនណានៅកន្លែងណាគឺយើងទៅស្ទឹងត្រែងណាព្រោះថាពេលនេះទេសភាពនៅទីនោះគឺកំពុងតែស្អាតហើយយើងទៅគេនៅស្ថានភាពរបស់មិត្តភក្តិបងព្រោះអីទេសភាពនៅទីនោះគឺស្អាតខ្លាំងណាស់បងធ្លាប់ទៅកាលពីយូរណាស់មកហើយបងថាណនអឺអូនគិតថាបងទៅធ្វើការអញ្ចឹងអូនរងចាំបងនៅក្នុងពេញវិញក៏ល្អជាងណាអត់បានទេយើងខានដើរលេងជាមួយគ្នាយូរហើយយើងទៅជាមួយគ្នាទៅណាតែបងធ្វើការបើសិនជាអូនទៅជាមួយបងវាអត់រំខានបងអញ្ចឹងរងចាំបងត្រឡប់មកវិញយើងចាំដើរលេងកន្លែងផ្សេងវិញណាអត់ទេហេតុអីក៏អូនមិនចង់ទៅស្ទឹងត្រែងគឺអូនខ្លាចរំខានបងធ្វើការស្លាប់ហើយអូនអត់មានរំខានបងអីទេឥឡូវចាំតិចណាចាំបងខលទៅប្រាប់មិត្តភក្តិបងឲ្យកក់បន្ទប់សម្រាប់ពួកយើងបងណាបានតែមកស្ដាប់ទេខ្ញុំនឹងទៅវាយទូរទស្សន៍ឲ្យខ្ទេចគ្រប់ផ្ទះតែម្ដងស្រីណូឆាប់ទៅតទៅសានបែបនេះជីវិតខ្ញុំមកដូចរីរួមជ្រៀងវើលវើយ Let's goGive me full energy, full
Coca-Cola Energy ភេសជ្ជៈបង្កើនថាមពលសម័យថ្មីឆ្ងាញ់អស្ចារ្យពី Coca-Cola ហាដឹកស៊ីជើងស្រែងជាបារុកសាស្បាយតាមវិធីត្រឹមត្រូវជ្រើសរើសខាណាហ្សូនខាណាហ្សូនសម្រាប់ពីខ្លួនគ្រីម៉ាហ្សូនជួយកម្ចាត់មេរោគផ្សិតទឹកស៊ីជើងស្រែងកង្កែបស្រែងទូទៅរោគភ្លឺនិងស្បែករបស់អាឡែកហ្ស៊ីស្មានបនសំខាន់អាណូអូយអាណូមីងខំហៅឯងឡើងយូរហើយនៅតែមិនលឺទៀតគឺខ្ញុំមិនបានលឺមីងមីងបានឃើញតាមទស្សនាវដ្តីឃើញមុខដូចញឹងនិលឈ្មោះក៏ដូចញឹងនិលដែរឯងមានបានឃើញអត់អើសៃណូបងឯងលើល្បីខ្លាំងណាស់វើយឃើញគ្រប់កម្មវិធីអញ្ចឹងតើបានដល់ឃើញមកស្រុកណែបងឯងឥឡូវមានការងារច្រើនណាស់មែននេះចុះខ្ញុំប្រាប់ហើយអញ្តាថាមិនមែនបងស្រីខ្ញុំទេអាណូមិនក៏ឯងដឹងនេះឯងបានឃើញហើយមែនទេណូអាចុះខ្ញុំប្រាប់ហើយអញ្តាថាកុំឲ្យយករឿងអត់បានការនេះមកប្រាប់ពុកទៀតបើនៅតែមិនស្ដាប់ទេខ្ញុំនឹងទៅវាយទូរទស្សន៍ឲ្យខ្ទេចគ្រប់ផ្ទះតែម្ដងស្រីណូឆាប់ទៅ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 ក៏បានណាស្អីគេនេះគ្រាន់តែសួរប៉ុណ្ណឹងក៏ខឹងដែរតោះបងស្រីណូចាពុកមិញឯងនិយាយជាមួយអ្នកណាអពុកគឺនិយាយជាមួយអ្នកភូមិគេនាំគ្នានិយាយពីរឿងអ្នកស្រុកនេះឯងសំណាងឲ្យបានពុកហៅខ្ញុំកំពុងតែខ្ជិលស្ដាប់ផងហើយចុះនេះពុកមានការអីអត់បងស្រីរបស់ឯងមិនទៅមកផ្ទះសោះនេះយូរណាស់មកហើយណាដែលពុកខាននិយាយជាមួយគេពុកនឹកគេខ្លាំងណាស់ពុកបងប្រហែលជារវល់ធ្វើការឲ្យមើលទៅតើពីណាទើបបងឯងត្រឡប់មកវិញឯងត្រឡប់មកពីភ្នំពេញយូរណាស់មកហើយនៅមិនទាន់ឃើញបងឯងត្រឡប់មកវិញទៀតនេះឯងមានរឿងអីលាក់បាំងជាមួយពុកមែននេះអូយពុកលាក់បាំងអីទៅចាំពេលបងខលមកចាំខ្ញុំប្រាប់ឲ្យណាចុះមិនក៏ឯងមិនទេទៅបងឯងមុនទៅលេខទូរស័ព្ទគេក្រែងឯងមានដែរអន្តាយឥឡូវចេះចុះណាបងក៏ចាប់ធ្វើការចាំពេលគាត់ឈប់ធ្វើការចាំខ្ញុំខលឲ្យណាពុកអ
មានត្រើយទៅដៅត្រង់ណាជូភូបបខ្លាំងខ្លាំងកុំរៀមអរាធ្លាក់ចូលនៅរុងលោកាវាស្នាច្រពោច្រពោផ្សារកាប្រែសំណល់គ្រប់គ្នារើអើមិនអើយដំឡៃនិមលជួបស្នាយក៏គេមិនយល់យើងមនុស្សសំណល់អន់ជាងទឹកប្រាំងត្រីវាអើយរៃរៃប្រោត្រនំកូននេះខ្លាចគេចាំបាទដល់ថ្នាក់ក្រុមដល់ថ្នាក់នេះអូនគាត់តែមិនចង់ឲ្យពួកแฟนៗគេចំណាំអូនបានបងគិតថាបើគេចំណាំបានតើវាតោះក្រោយទៅយ៉ាងហោចណាស់ក៏គេសុំថតរូបឬក៏សុំហត្ថលេខានឹងឯងតែបើសិនជាអ្នកកសាតដឹងណាអូនប្រកាសជាលែងបានដាហាបែបនេះជាមួយបងតទៀតឯងនេះគឺថាគេមិត្តភក្តិរបស់បងបងធ្លាប់មកយូរណាស់ហើយនៅទីនេះគឺស្អាតណាស់បងគិតថាអូននឹងចូលចិត្តលោកគ្រូអត់មានអ្នកណាយករបស់របស់មកឲ្យលោកគ្រូទេឬហ៎មកឯងមិនសួរចឹងគឺយើងចាំឯងយកមកឲ្យទាំងឯងអញ្ចឹងអត់មានបានអ្នកណាដឹកបញ្ជូនទៅលោកគ្រូទេអត់ទេអត់ទេអត់ទេចំណេះណាវិញ្ញាណធ្វើរឿងបែបហ្នឹងឥឡូវក៏ចាំមើលទៅពងចាស្រីណាស្រីណាចានេះអូនកាត់អីឬមួយក៏អូនធ្លាប់មកទីនេះរួចហើយអូគឺអត់ទេគឺអូនគាត់តែមានអារម្មណ៍ថាដូចជាអត់សូវស្រួលខ្លួនចង់ទៅសម្រាកសិនបានអូនអញ្ចឹងថាបងឃើញអូនស្លេកស្លេកតាំងពីចុះពីលើឡើងមកម្ល៉េះមកបើចេះយកចិត្តទៅទេចា៎ជិះសុចាចាសូមជួយចាប់ខ្លួនអរគុណស្លេកស្លេកនៅឡើយទេនេះបងចាប់ការងារហើយនៅទេតែបងមកមើលអូនសិននេះបានសម្រាប់ហើយនៅមិនទាន់ស្រួលខ្លួនទេណាឬក៏អូនចង់ទៅរកពេទ្យគឺពុកមកតាមរបស់ពុកពេទ្យពុកក៏មិនចង់ផ្អាក់ណែដែរស្រីនេះមិនក៏កូនពាក់ម៉ាស់ទេ
អូគឺបងណាក៏មិនស្រួលខ្លួនតាំងពីមកពីភ្នំពេញម៉េះពុកសេណាសេណាសេណាអត់ទេនេះអូនកើតអីឬក៏អត់បងមើលតើអូនដូចជាផ្លាច់ផ្លាយតាំងពីពេលមកដល់មកម្លេះអូនគ្រាន់តែមិនទៅស្រួលខ្លួនចង់សម្រាកនេះបងទៅធ្វើការងារបងបន្តទៀតចុះណាអូនមិនចង់ឲ្យបងខាត់ការងារទេបើទៅមិនរួចអូនខំមកបងណាចាបងទៅសិនណាសញ្ញាខ្លាឃ្មុំជ្រើសរើសគ្រប់ពេលដោយភាពជឿជាក់ទឹកដោះគោសញ្ញាខ្លាឃ្មុំដ៏ល្បីមានរសជាតិឆ្ងាញ់គុណភាពល្អនិងគុណប្រយោជន៍ពីស្រាសាលីទឹកដោះគោប្រអប់សញ្ញាខ្លាឃ្មុំសម្រាប់មនុស្សជាទីស្រឡាញ់ព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានមួយដងតែមួយមានទេទូរស័ព្ទទៅបងស្រីរបស់ឯងហើយនេះចាគឺនៅទេពុកចាំកូនរៀបចំអីវ៉ាន់ហើយសិនដោះសារឲ្យរត់ទៅលើកាលពីថ្ងៃមុនថាព្រឹកពេកក្រោយមកថាយប់ពេកតើពេលណាទៅពុកបាននិយាយជាមួយបងស្រីរបស់ឯងទៅចុះខ្ញុំប្រាប់ពុកហើយតាថាបងក៏សុខសប្បាយទេពុកកុំបារម្ភពេកស្រីនោះតែទូរស័ព្ទទៅបងស្រីរបស់ឯងឲ្យពុកឲ្យលឿនឈប់សិនតែទូរស័ព្ទឲ្យពុកសិនចាំទៅលួងអធិនិតតាមក្រោយអឺពុកអ្ហាគឺទូរស័ព្ទអស់លុយអញ្ចឹងគឺខកចាញ់ឯងចាំស្អែកខ្ញុំមកជួយលុយពីព្រឹកចាំខោទៅបងម្ដងទៀតណាពុកណាឯងអ
នេះបងប្រជុំចប់ហើយហ៎គេរួចរាល់ហើយនេះយ៉ាងម៉េចហើយបានធូរខ្លះហ្នឹងចាទេសភាពនៅទីនេះគឺស្អាតណាស់អូនមិនធ្លាប់មកអូនប្រកាសជាចូលចិត្តហើយប៉ុន្តែស្រីណាបងសួរអូនតាមត្រង់នេះអូនកាត់អីឬក៏អត់មិនក៏អូនមិនចង់ទៅណាសោះអញ្ចឹងអមអូនគាត់តែបារម្ភពីបងខ្លាចបងនៅហត់អញ្ចឹងហើយទៅមិនចង់ទៅណាអញ្ចឹងតោះយើងទៅបើអញ្ចឹងបងនាំអូនទៅកន្លែងមួយណានេះអូនមានដឹងអត់តើហេតុអីបានជាបងនាំអូនមកទីនេះហេតុអីគេថាមនុស្សយើងពេលដែលមានស្នេហាគឺពិភពលោកនឹងខ្លាចទៅជាពណ៌ស៊ីចម្ពូដូចជាបងពេលនេះអញ្ចឹងពេលដែលបងមានអូនគឺពិភពលោករបស់បងនឹងខ្លាចទៅជាពណ៌ស៊ីចម្ពូចាំបងសិនជាអូនមិនមែនជាសេរីនិលតើបងស្រឡាញ់អូនទៀតអត់នេះអូនមិនមែនជាអូនយ៉ាងម៉េចនឹងកើតទៅពិតមែនហើយបងស្រឡាញ់អូនណាអូនដូចគ្នាទៅវិញមិនកាន់ចឹងអូនមានអារម្មណ៍ថាដូចជាអត់ទៅព្រោះខ្លួនបើចឹងយើងទៅបន្ទប់វិញទៅណាអូនអត់ទេណាអូនចង់ត្រឡប់ទៅភ្នំពេញវិញនេះក្រែងបងចាប់ភារកិច្ចឲ្យមែនទេគឺអូនមានអារម្មណ៍ថាញ័រដើមទ្រូងហើយវាញ័រខ្លាំងទៀតផងគឺអូនមានជំងឺប្រចាំកាយហើយអូនក៏មានគ្រូពេទ្យផ្ទាល់ខ្លួនណាអញ្ចឹងហើយអូនចង់ទៅភ្នំពេញឲ្យគ្រូពេទ្យមកសុខភាពស្រីណូឈប់ណាស់ស្រីណូស្រីណូពុកប្រាប់ថាឈប់ស្រីណូអូពុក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 នេះចាពុកកើតអីណាពុកមិនអីទេស្រីណូហេតុអីក៏មិនទេទូរស័ព្ទទៅបងស្រីរបស់ឯងឲ្យពុកហ៎
ឺខ្ញុំពុកមិនមែនល្ងងទេណាតាំងពីឯងមកពីភ្នំពេញវិញឯងប្រាប់ថាឯងទៅទូរស័ព្ទទៅបងស្រីរបស់ឯងរហូតមិនក៏ពុកមិនដែរឃើញអញ្ចឹងពុកប្រាប់ឯទេទៅបងស្រីរបស់ឯងក៏ឯងមិនព្រមទេទៅតើបងស្រីរបស់ឯងកើតអីឬមួយក៏អត់គឺខ្ញុំប្រាប់ពុកហើយតាថាបងក៏សុខសប្បាយទេបងសុខសប្បាយមិនក៏មិនឲ្យពុកនិយាយជាមួយគេស្រីនោះឆាប់ប្រាប់ពុកមកប្រាប់ពុកតាមត្រង់មកតើឯងទៅភ្នំពេញមកបានជួបបងស្រីរបស់ឯងមែនឬមួយក៏អត់ហាបើឯងមិនទេទេឆាប់ឲ្យលេខទូរស័ព្ទបងស្រីរបស់ឯងមកពុកទៅសុំឲ្យអ្នកស្រុកដទៃទៀតចុចទេទៅបងស្រីរបស់ឯងក៏បានដែរប្រជាពុកទៅបារម្ភពីគាត់អីសម្បើមហ៎បើគាត់ចាំមកគឺគាត់ត្រឡប់មកវិញហីឯងនិយាយបែបនេះចង់មាននេះថ្មីគឺអត់មានអីទេពុកនឹងទៅតាមរកបងស្រីរបស់ឯងនៅឯភ្នំពេញតែខ្លួនឯងចុះនេះស្នាមពុកអស់តាំងពីអង្កាលហេតុអីបានជាពុកមិនប្រុសប្រាប់ខ្ញុំជូនមិនអាចជូនពុកទៅប៉ែតណាពុកមិនទៅទេពុកបើពុកមិនទៅផ្នែកពុកអាចមើលមិនឃើញណាពុកចង់បងស្រីរបស់ឯងត្រឡប់មកវិញគេសន្យាថានឹងជូនពុកទៅប៉ែតឆាប់ទេទូរស័ព្ទទៅតែទូរស័ព្ទទៅបងស្រីរបស់ឯងអូនំស្មានបានសង្ឃុំឥឡូវទៅគុំដល់ជុំជ្រោនេះអូនទៅរួចទៅមែនទេចាខ្ញុំពេញចាំខលទៅពួកគេវិញផ្សារជាងតោះពួកយើងឆាប់ទៅវិញទៅណាអូនអត់ចង់នៅទីនេះតទៀតទេThank you.
ពចាស់លេចាស់ចាស់ហើយជីវិតដែលចាស់ហ្នឹងគឺក្វែងចោលអស់ទៅនៅសោកស្ដាយទៀតទៅអីចុះចុះអត់មានផ្លូវផ្សេងអីក្រៅពីនឹងទេបងលីងព្រោះចុះបងអូននេះឃើញផ្លូវផ្សេងល្អជាងនេះទេការដែលបញ្ញាប់ឲ្យលោកថានតទទួលយកមកក្នុងថ្ងៃនេះមិនមែនដោយសារតែគ្មានផ្លូវផ្សេងល្អជាងនេះទេទេតើខ្ញុំត្រូវអត់តាក់តងតពុកហើយនៅប្អូនយូរប៉ុណាតើបងលេងគឺប្រហែលជាបុរិយាព្រោះថាមួយរយៈនេះណាមានមនុស្សគេចាំចាប់កំហុសច្រើនណាស់ចាំហើយបើសិនជាយើងតាក់តងទៅហើយត្រូវគេចាប់បានហ្នឹងវាក៏ត្រូវស្ដេចអស់ដែរណាតើទោះយ៉ាងណាក៏យើងមិនអាចលាក់បាំងការពិតរហូតបានដែរបងលេងគឺយើងត្រូវចាំចាំរហូតដល់អូននេះល្បីហើយមានប្រជាប្រិយភាពច្រើនជាងនេះពេលនោះយើងប្រាប់គេទៅថាម្ដងហេតុការហើយដាក់ទុកសុំទោសគេទៅណាព្រោះថាប្រជាជនយើងនេះគេអត់ទោសឲ្យណាចំពោះអ្នកដឹងខុសហើយទទួលកំហុសចាំបើសិនជាយើងប្រាប់ពួកគេពេលនេះវាមិនល្អជាងចាំពួកគេអភ័យទោសឲ្យយើងវិញអីចឹងអូនសាក់ប្រាប់លោកថាណនទៅហើយចង់ដឹងថាគេស្រឡាញ់ប្អូនពិតប្រាកដព្រមអភ័យទោសឲ្យប្អូនឬក៏អត់បើចំណាយពុកហើយនឹងប្អូនរបស់ប្អូនវិញណាយើងផ្ញើលុយឲ្យច្រើនសិទ្ធិស្ថប់ណាមិនមែនឲ្យឈប់តាក់ទងរហូតឯណាតើយុបណាទៀតទៅបងលីងគឺត្រូវទ្រាំរហូតដល់យើងលែងពិបាកស្រីណាអូនក៏កាត់ច្រើនពេកអីណាកុំកាត់ច្រើនជាខ្លួនអញជាអ្នកដតៃទៅទៀតអីហើយណាមួយយើងមិនបានធ្វើឲ្យអ្នកណាក្តៅក្រហាយណាហើយបើសិនជាអ្នកតែរបស់អូនដឹងណាគឺគេមិនបានមកទីមទុំជីវិតអូនឲ្យធ្លាក់ចុះនោះទេហើយលុយដែលបងអូនរកបានអូនកាត់ឲ្យគេតែទាំងអស់ហ្នឹងហ៎ហើយថ្ងៃណាមួយទៀតដែលអូនល្បីណាអូននឹងមានលុយពេលនោះអូនចង់ទិញផ្ទះឲ្យពុកឲ្យប្អូនរស់នៅដោយសុខសប្បាយបើសិនជាអូនមានលុយហើយអូនចង់ទិញគ្រឿងតន្ត្រីថ្មីថ្មីឲ្យពួកគាត់បងគិតថាពេលនោះគេតពីរនាក់ពិតជាសប្បាយចិត្តជាមួយអូនThank you.
ករួមទាំងអ្នកដឹកនាំដែលបានផ្តល់ឱកាសនាងខ្ញុំបានសម្ដែងក្នុងខ្សែភាពយន្តល្អៗហើយក៏សូមអរគុណទៅដល់បងលីងលីងដែលជាអ្នកចាត់ការផ្ទាល់របស់នាងខ្ញុំផងដែរហើយអ្វីដែលនាងខ្ញុំមិនអាចបំភ្លេចបាននោះគឺសូមអរគុណទៅដល់ទស្សនិកជនទាំងអស់គ្នាអ្នកខ្ញុំតែតែគិតជានិច្ចថាការដែលធ្វើជាតារាសម្ដែងមួយរូបដ៏ល្អវាមិនមែនជារឿងងាយស្រួលនោះទេពេលដែលនាងខ្ញុំទទួលបានការសម្ដែងក្នុងខ្សែភាពយន្តមួយនេះតែទោះយ៉ាងណាក៏នាងខ្ញុំនឹងសន្យាថានឹងព្យាយាមអស់ពីសមត្ថភាពឲ្យស័ក្តិសមនឹងឱកាសដែលនាងខ្ញុំទទួលបានជាពិសេសគឺមិនចង់ឲ្យទស្សនិកជនទាំងអស់គ្នាខកចិត្តខកបំណងហើយក៏សូមសន្យាថានឹងព្យាយាមនឹងមិនបញ្ឈប់ការអភិវឌ្ឍការសម្ដែងរបស់ខ្លួនឯងនឹងស្នាដៃល្អល្អសម្រាប់ទស្សនិកជនទាំងអស់គ្នាហើយជាចុងក្រោយនាងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានផ្តល់កម្លាំងចិត្តឲ្យខ្ញុំក្នុងការងារមួយនេះពិតជាអរគុណខ្លាំងមែនទែនចា៎នាងខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដែលបានទទួលពានរង្វាន់តាំងពីឆ្នាំទី1រហូតដល់4ឆ្នាំជាប់គ្នាតែម្ដងនាងខ្ញុំសប្បាយចិត្តគ្មានអ្វីគ្រប់គ្រាន់បានរួចចោះស្នាដៃការងារបន្តពីនេះទៅទៀតនឹងមានអ្វីផ្សេងដែរទេអ្នកនាងចា៎ថ្មីនេះគឺនាងខ្ញុំកំពុងតែថតខ្សែភាពយន្តនៅរឿងដែលចាប់ដើមតាំងពីអាទិត្យមុនហើយនឹងមានរឿងផ្សេងៗទៀតដែលនាងខ្ញុំសូមលក្ខណងជើងហើយនៅឈ្មោះប្រតិកម្មសិនណាចោះរឿងដែលអ្នកនាងកំពុងតែចាប់ដើមថតនៅថ្ងៃខាងមុខនេះគឺជារឿងរបៀបណាដែររបៀបរងបន្តិចឬមួយក៏កំតត់ព្រោះរឿងមុនអ្នកនាងល្បីខ្លាំងណាស់ចាខ្សែភាពយន្តមួយរឿងនេះគឺវាមិនងាយស្រួលប្រមាណទេគឺមានផលពិបាកច្រើនដែរប៉ុន្តែនាងខ្ញុំគិតថាវាគឺជាឱកាសដ៏ល្អសម្រាប់នាងខ្ញុំព្រោះជាធម្មតាការងារកាន់តែពិបាកគឺធ្វើឲ្យយើងកាន់តែមានបទពិសោធន៍កាន់តែច្រើនការសម្ដែងរបស់យើងកាន់តែចម្រើនដូច្នេះហើយនាងខ្ញុំនឹងខំប្រឹងព្យាយាមអស់ពីសមត្ថភាពដើម្បីសម្ដែងបានល្អនិងមិនធ្វើឲ្យទស្សនិកជនទាំងអស់គ្នាខកចិត្តខកបំណងឡើយអញ្ចឹងសូមសួររឿងស្នេហាជាមួយនឹងលោកថាណុនឬតាក់ទងគ្នាយូរមកហើយតើពេលណានឹងមានដំណឹងល្អដែរអ្នកនាងចាអឺសម្រាប់រឿងមួយនេះតើតើសួរខាងបងលីងលីងសិនថាតើគាត់អនុញ្ញាតដែរឬអត់អេមានរឿងអីពាក់ព័ន្ធជាមួយនឹងបងហ៎លោកថនន់បើសិនជាលោកថនន់កំពុងតែស្ដាប់ណាសូមចូលស្ដីតែដឹងតែម្ដងថាលោកថនន ពូបើមានការងារថ្ងៃក្រោយពូហៅខ្ញុំទៀតណាពូចាំខ្ញុំហៅមកទៀតថ្ងៃក្រោយចាអរគុណចូលនៅរុំលោកាវិស្នាច្របោច្របោដល់ដៃក្រុងស្មានបានថ្លៃថ្លាបាយចាញ់អូយមើលចុះនាងណូនឹងធ្វើការងារផ្ទះហើយនៅធ្វើការនៅឯចំការទៀតគួរឲ្យអាណិតណាស់ណោះអើគ្មានគួរអាណិតស្អីទេធម្មតាជាកូនតែមានតួនាទីមើលថែឪពុកម្ដាយយើងឯងវាត្រឹមត្រូវហ៎ណែនាងឈូឈីដូចជានាងឯងហ្នឹងហ៎ឲ្យកូនទៅធ្វើការនៅភ្នំពេញញ៉ៅលុយមកឲ្យរាល់ខែអត់ចេះរកអីហ៎ណែឈូឈីស
ួរបន្តិចមើលឯងនេះក៏ត្រូវការងារធ្វើខ្លះទៅគុំមួយខែមួយថ្ងៃមួយថ្ងៃចាំតកូនផ្ញើលុយឲ្យនេះចាំស៊ីកម្លាំងកូនអញ្ចឹងចុះលោកគ្រូមណ្ឌលមិនឃើញធ្វើស្អីផងណែលោកគ្រូមណ្ឌលគាត់ខ្វាក់ភ្នែកគួរអាណិតណាស់គាត់ត្រូវក្រុមការងារបណ្ដឹងចេញពីការសម្ដែងទៀតផងមើលទៅលោកគ្រូមណ្ឌលនេះគាត់ក៏ក្រំចិត្តណាស់ដែរបើអញ្ចឹងគាត់មិនមែនសុកចិត្តលក់របស់របរឲ្យទៅនាយទីប៉ាត់នឹងអស់អាលេងនោះទេដាប់ទៅដូចវេទនាដល់ហើយណាអត់ណាស់អត់អេស៊ីលក់របស់របរហើយចុះពាក្យដែលគេនិយាយថាស្រីណិលនឹងជាតារានោះវាពិតប្រាកដមែនអត់នេះមកពីគាត់មានកូនអកតញ្ញូវាទៅសបាយភ្នំពេញតាមម្នាក់ឯងណែខ្ញុំសួរចុះពាក្យដែលគេថាស្រីណិលនឹងជាតារានឹងពិតឬមិនពិតមិននឹងទៅរួចបើតារាគេណាទាំងអាតទាំងផ្លៃភ្នោចំណាយស្រីណិលយើងអាវាស្អាតដែរតែបែបតែតែណាណែតែតារាម្នាក់ហ្នឹងមានរូបរាងស្អាតដូចស្រីណិលអញ្ចឹងហើយឈ្មោះក៏ដូចគ្នាទៀតវាមិនដាច់ចៃដល់ដល់ឆ្នាក់ហ្នឹងវិញហើយទោះបីវាពងពោះមកមាត់ប៉ុណាក៏ដោយក៏មិនត្រូវបោះបង់ឪពុកនិងប្អូនចោលអញ្ចឹងដែរដូចជាគ្មានដតីខ្លះបានអត់លេងមិនទៅបងបងលោកតាប្រាប់ថាខ្ញុំជាមនុស្សពិសេសថានិតឯងអាចមើលថែខ្លួនឯងបានមិនចាំបាច់បងបារម្ភទេមែនទេមិនបាច់ទេខ្ញុំនៅនៅចាំមើលបងហើយនៅលោកតាអ្នកណាគេមកនឹងប្រចោះមានអ្នកណាក្រៅពីខ្ញុំទៀតនោះពុកពុកឃ្លានហើយនៅចាំខ្ញុំទៅធ្វើមហោឲ្យពុកប្រសាណាសម្រាប់សិនក៏បានដែរកូនទើបតែមកពីហត់ហត់ស្អីទៅអត់ហត់ទេពុកចាំខ្ញុំទៅដាំមកក៏បានដែរលោកតាអើហើយឯងនេះចេះដាំបាយដែរអីចេះតាបង
ខ្ញុំដាំមកលោកតារាល់ថ្ងៃហ្នឹងហើយលោកតាក៏ប្រាប់ថាខ្ញុំដាំល្អជាងបងឯងទៀតអូក៏មិនតាអង្គឯហ្នឹងអង្គហើយអ្ហេមិនអីទេចាំបងចេញទៅទិញហើយចុះកូនមានលុយឬក៏អត់ចាំមានតាពុកព្រោះថាគេទៅតែបើកលុយការងារឲ្យពីថ្ងៃនេះឯងខ្ញុំឆាប់ទៅហើយឆាប់ត្រឡប់មកវិញណាពុកណាថនិតឯងទៅទៅមកពីលេងកន្លែងណាThank you.
ត់បិទដាំយងអ្នកកុំថយរេគុំមានថ្ងៃមួយថ្ងៃល្អសម្រាប់រីទេយងចង់ថ្ងៃនេះមាសមេថ្ងៃក្រោយគុំតែមីពពីស្នា